ចឹងរបៀបម៉ាស់អបជ័យតែពេលយើងម៉ាស់ទៅវាវាបន្តទៅបន្តទៅប្លង់ផ្សេងអញ្ចឹងរបៀបម៉ាស់យើងដូចដកយើងចង់ផ្លាស់ម៉ាស់ម៉ាស់បកេះម៉ាស់ហើយឲ្យដេញដេញចូលប្លង់ផ្សេងអញ្ចឹងយើងម៉ាស់យើងត្រូវយើងត្រូវម៉ាស់ចាប់ដើមពីនេះទៅណាប៉ុន្តែបើយើងម៉ាស់ម៉ាស់ពីកន្លែងនេះទៅវាពិបាកអញ្ចឹងយើងត្រូវទាញវាដល់កន្លែងខ្លងចំហចេះសិនណាហើយយើងចាំយកកាតចាប់ដើមម៉ាស់ចឹងគាត់ថារៀងរៀងវេទនាម៉ាស់តិចណាយើងត្រូវម៉ាស់ដេញម៉ាស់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 ដេញតាមមួយហ្វ្រេមមួយហ្វ្រេមរហូតណាអញ្ចឹងយើង set key frame ទៅលើម៉ាស់ម៉ាស់ផាតហើយយើងកើមួយហ្វ្រេមយើងកើមកវិញមួយហ្វ្រេមហើយយើងទាញតាមthank you
chơi những tiếng mà một chân bây giờ mà hát nhẹ đạch nhẹ đạch hai ở xa đi đó rồi đây xa thì nâng đó tỏ mọi người đặt bệnh của nó Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
អត់ទៅវិញចូលមកចេះមើលសើខោយកធូលនេះមកហើយយើងចាំវិញវាលឿនជាងលឿនជាងនេះឬបរិជ្ជាបានណែបរិជ្ជាបរិជ្ជាយើងអាចទាញបានលំអិតជាងនេះណែបាត់ជាងហើយពុតពុតអត់ពុតទៅអត់មកដូចអាដូចពីមែយើងពុតទៅវាចេះតែកោមកវិញអញ្ចឹងនេះអត់ទេនេះស្រួលដែរណែលឿនចាំមើលសិនជាយើងម៉ាស់យើងអាចប្រើអត់ចាវិញក៏បានតែគាត់នឹងយើងវាអត់ទាន់រៀនដល់អញ្ចឹងពេលលឿនជាងហ្នឹងអត់ផ្លែតហើយស្អាតជាងទៀតហើយយើង invert វាមក invert ម៉ាស់មិនមកម៉ាស់ invert វាហើយយើងម៉ាស់តទៀត set keyframe ទៅលើម៉ាស់ហ្នឹងម៉ាស់ប៉ុណ្ណឹងហើយយើង set តយើងចាប់ដើមអង្កលវាទៅតាមចាប់ពីវាចុច take down វាងាយស្រួលពុតជាងណាហេងងាយស្រួលពុតជាងណាមកនៅវាវាត្រូវការប្រើរយៈពេលយូរអញ្ចឹងណាយូរវាត្រូវការអត់ធ្មត់អត់ធ្មត់តិចណាអត់ធ្មត់ធ្មត់ណាគេតើមាន105ហើយទៅជា110ដល់ហ្នឹងអត់ពេចបានធ្វើលឿនជាងដោយសារពេចយើងអាចស្រូមបានទាញបានងាយស្រួលជាងណាខាងនេះក៏យើងរៀនអត់ពេចណាអូខេអញ្ចឹងធ្វើបង្ហាញប៉ុណ្ណឹងត្រូវខ្លោទៀតអត់